មូលហេតុដែលជ្រើសរើសយកទីក្រុងមែលប៊នដោយសារតែទីក្រុងមែលប៊នគឺមានគុណភាពការអប់រំល្អមួយត្រូវយក Swinburne University នោះដោយសារតែកម្រិតពិភពលោកតាក់ទងមួយនឹងគុណភាពនៃការអប់រំមានតែសាលាធុរកិច្ចដែលធំធំល្បីល្បីហើយនឹងដែលមានគុណភាពល្អបានគាត់ត្រូវបានទទួលស្គាល់សូមជម្រាបសួរសួស្ដីទាំងអស់គ្នាស្វាគមន៍មកកានវីដេអូ interview យើងថ្មីមួយទៀតតែថ្ងៃនេះផងដែរគឺយើងមានការចូលរួមពីនិស្សិតខ្មែរយើងម្នាក់គឺបងស្រីសៀវលីងដែលគាត់ត្រូវនឹងទៅបន្តការសិក្សានៅ Swinburne University of Technology នៅប្រទេសអូស្ត្រាលីចង់ដឹងថាកិច្ចសម្ភារខ្ញុំជាមួយនឹងសួស្ដីនឹងមេកេខ្លះយើងទៅជួបគាត់ទាំងអស់គ្នាសួស្ដីអូនសួស្ដីមកយើងសួរអ្នកអរគ្នាខ្ញុំឈ្មោះសៀវលីងជានិស្សិតដែលកំពុងត្រៀមខ្លួនទៅបន្តការសិក្សានៅ Swinburne University of Technology នៅទីក្រុង Melbourne ប្រទេសអូស្ត្រាលីចំណែកថាដោយសារតបងនឹងថាអូននឹងធៀបតើបន្តការសិក្សានៅ Swinburne University of Technology នៅពេលខាងមុខនឹងចំណែកថាអូនអាចជួយប្រាប់តិចបានទេថាកត្តាគេខ្លះបានជាសម្រាប់ចិត្តជ្រើសរើសទៅបន្តការសិក្សានៅក្រៅប្រទេសតាមពិតមានកត្តាច្រើនបងកត្តាធំបំផុតដែលធ្វើឲ្យខ្ញុំជ្រើសរើសទៅបន្តការសិក្សានៅក្រៅប្រទេសនោះគឺដោយសារខ្ញុំចង់ទទួលបានចំណេះដឹងក៏ដូចជាបទពិសោធន៍ថ្មីៗហើយមួយវិញទៀតក៏ចង់ទៅស្គាល់ពីវប្បធម៌ថ្មីៗគ្នាអូខេអាចថាមួយវិញទៀតហេតុអ្វីបានជាជ្រើសរើសទីក្រុងមែលប៊ននៅប្រទេសអូស្ត្រាលីដើម្បីទៅបន្តការសិក្សាដូចគ្នាមូលហេតុដែលជ្រើសរើសយកទីក្រុងមែលប៊នដោយសារតែទីក្រុងមែលប៊នគឺមានវប្បធម៌ចម្រុះហើយក៏ជា destination មួយដែលសិស្សគាត់ចង់ទៅរៀននៅក្នុងច្រើនហើយក៏មានគុណភាពការអប់រំល្អមួយដែរចឹងឯងថាដូចបងបាន mention ពីខាងមុខចឹងថាអូននឹងធៀបទៅបន្តការសិក្សានៅ Swinburne University of Technology នៅក្នុងប្រទេសអូស្ត្រាលីចឹងឯងថាកត្តាអីគេឬ head policy គេបានជាសម្រាប់ជួយជឿរើសសកលវិទ្យាល័យមួយនឹងមូលហេតុដែលជ្រើសរើសយក Swinburne University នោះដោយសារតសាលាមួយនោះគឺត្រូវបានទទួលស្គាល់ពីខាង AACSB ដែលជាការទទួលស្គាល់កម្រិតពិភពលោកតាក់ទងមួយនឹងគុណភាពនៃការអប់រំខាងធុរកិច្ចដែលខ្ញុំសង្កេតឃើញថាមានតែសាលាធុរកិច្ចដែលធំធំល្បីល្បីហើយនឹងដែលមានគុណភាពល្អបានគាត់ត្រូវបានទទួលស្គាល់ពីខាងនោះ Yes ចាំថាសាលាស្គាល់ជាងនោះអាចថាមានការស្គាល់ពីសិស្សអន្តរជាតិច្រើនហើយក៏អាចថាភាសា campus របស់គាត់ located នៅក្នុងទីក្រុង Melbourne ស្រាប់ចឹងថាដោយសារតែភាសាច្រើនអាចថាសិស្សនិស្សិតខ្មែរយើងគាត់អាចថានិយមទៅសិក្សានៅទីក្រុង Melbourne នៅបន្តសិក្សាដូចគ្នាចឹងទៅមួយវិញទៀតដោយសារដូចអូនឯងនៅបន្តការសិក្សានៅ Bachelor of Business Administration ចឹងថាជួយប្រៀបទៅកាន់ទស្សនវិជ្ជាទីបាននេះថាវិស័យនេះគេបានជាសម្រាប់ជួយជ្រើសរើសនៅជំនាញមួយនឹងreason ទី1ហ្មងគឺវាជាក្តីសម្រាប់ខ្ញុំដែលខ្ញុំតែងតែគិតមកថាថ្ងៃអនាគតគឺចង់មាន business ផ្ទាល់ខ្លួនមានអាជីវកម្មផ្ទាល់ខ្លួនហើយខ្ញុំគិតថា bachelor of business នោះគឺវាល្អសម្រាប់យើងដោយសារអីគេនឹងមានបង្រៀនពីការគ្រប់គ្រងអាជីវកម្មរួមមានទាំងតកតមកទីផ្សារកណ្ដីគឺវាទលំទលាយសម្រាប់អ្នកដែលគាត់ចង់មាន business ខ្លួនឯងអញ្ចឹងអូខេចឹងអាចថាក្នុងកណ្ដីដែលថា apply ទៅកាន់អាចថា apply application ទៅ here នៅ on scope ជាឡៃ Swinburne នឹងអាចថាវាអាចថាឆ្លងកាត់ចូលដំណាក់កាលដែរចឹងអាចថាតកតងទៅនឹងអារម្មណ៍ពេលនឹងពេលដែលនឹងថាខ្លួនឯងត្រូវបានជាប់ដើម្បីទៅ here នៅ Swinburne University of Technology នោះពេលនឹងមានអារម្មណ៍បែបដែរ
អូវាអរសុបាយចិត្តបងសុបាយចិត្តខ្លាំងណាស់ស្អីអឺវាប្រើពេលរៀងយូរគ្រាន់ដែរហើយអពេលដែលទទួលបានលទ្ធផលហ្នឹងរៀងរំភើបហើយអឺដោយសារយើងចាំមានរៀងយូរដែរ Yes ចឹងឯងធានអូននេះជួយចែកនៅពីបទពិសោធន៍ក្នុងដំណើរការដាក់ពាក្យដើម្បីទៅរៀនទឹកបាននេះអឺបើសម្រាប់ខ្ញុំហ្មងខ្ញុំជ្រើសយកអ្នកដែលគាត់ឯកទេសសម្រាប់ការជួយ apply visa អឺជ្រើសយកក្រុមហ៊ុន Video Abroad អឺនិយាយទៅគឺសង្ឃាខ្លួនឯងអឺគ្រាន់តែជួនជាឯកសាររបស់គាត់ឯងគឺគាត់ជាអ្នកជួយរៀបចំមកឆនហើយបើសម្រាប់ឯកសារដែលត្រូវការខ្លាំងបំផុតហ្នឹងគឺអឺដូចជា transcript ក៏ដូចជាអឺ passport ហើយនៅ certificate បញ្ជាក់ថាយើងរៀនចប់ពី12អីចឹងតែគិតថាពេលហ្នឹងអឺពិបាកខ្លាំងដែរគឺ application process ហ្នឹងអឺបើខ្ញុំមកខ្ញុំគិតថាអត់សូវពិបាកទេដោយសារអឺខ្ញុំគិតថាខ្ញុំជឿជាក់ទៅលើខាងក្រុមហ៊ុនហើយអឺពួកគាត់មានបទពិសោធន៍ច្រើនដែរចឹងយើងសង្ឃឹមច្រើនដែរចឹងឯងថាអារម្មណ៍ពេកដល់ខ្លួនឯងឲ្យទៅបានជាប់ទៅរៀនគាត់ជាមានអារម្មណ៍សុបាយហើយចឹងបងសុំសួរតែឯងថាចំពោះ expectation វិញគិតថាពេលទៅដល់ប្រទេសអូស្ត្រាលីអពេលទៅដល់ Hinal Scom Chilai អមស្វិនប៊ឺននឹងគាត់ថាខ្លួនឯងនឹងរំពឹងឲ្យគេបានមកវិញពេលដែលទៅដល់ទីនោះអីចឹងណារំពឹងខ្ពស់បំផុតហ្នឹងគឺចង់ទទួលបានចំណេះដឹងដែលថ្មីហើយប្លែកមួយដោយសារខ្ញុំគិតថាប្រទេសនីមួយៗគឺគាត់មានអកការអប់រំខុសៗគ្នាអញ្ចឹងខ្ញុំគាត់ថាខ្ញុំនឹងទទួលបានបទពិសោធន៍ថ្មីមួយទៀតសម្រាប់ជីវិតរបស់ខ្ញុំអូខេអូខេអូវាអមជាអាចថាជីទិសដៅមួយឬជាគោលដៅមួយដែលអូនឯងបានសិតអមតាំងពីដើមអីចឹងទៅអូខេចឹងអាចថាអមមិញអាចថាបងសុំតេតងទៅនឹងការ apply process ផ្សេងផ្សេងអាចថាបងសុំនឹងតេតងជាមួយនឹងការស្នាក់នៅបាននេះអាចថាពេលទៅដល់នោះអមអូនបានជ្រើសរើសកន្លែងស្នាក់នៅប្រភេទណានៅដែលថាពេលធៀបទៅនឹងអមព្រោះថាខ្ញុំតាំងតទទួលបានវិសាដូចគ្នាអញ្ចឹងតើបងមកការសាក់នៅគឺកំពុងតរិសឺដូចគ្នាតែខ្ញុំគាត់ថានឹងចេះរកប្រភេទជាអផាតមិនហើយឲ្យនៅចិត្តសាលាបំផុតដើម្បីងាយស្រួលក្នុងការធ្វើដំណើរទៅសាលាអូខេអញ្ចឹងបងសុំទៅសំណួរមួយទៀតហ្មងតើអាចថាចំពោះចំណារអារម្មណ៍ថ្ងៃហ្នឹងដូចគ្នាអាចថាក្នុង interview session យ៉ាងហ្នឹងអូនមានអារម្មណ៍មិនដែរដែលបានចូលក្នុងជាមួយពួកបងអីចឹងណាអូមានអារម្មណ៍ថាសប្បាយចិត្តបងដែលអាចចែករំលែកបទពិសោធន៍បន្តិចបន្តួចហើយសង្ឃឹមថានឹងលើកទឹកចិត្តឲ្យអ្នកដែលគាត់ចង់ទៅបន្តការសិក្សាជឿជាក់លើខ្លួនឯងជាមុនហើយតើទៅរកក្តីសម័យគឺជាគោលដៅអូខេចឹងឯងថាមុនយើងបញ្ចប់កិច្ចសម្ភាសន៍របស់យើងថ្ងៃហ្នឹងអញថាអូនមានពាក្យពេចន៍ផ្ដាំផ្ញើឲ្យគេខ្លះទៅកាន់សិស្សានុសិស្សខ្មែរយើងដែលគាត់ចាប់អារម្មណ៍ទៅសិក្សានៅក្រៅប្រទេសប៉ុន្តែគាត់មានអារម្មណ៍ថានៅស្ទាក់ស្ទើរហើយគាត់អត់ហ៊ានអាប់ឡាយទៅហ៊ានអឺបើសម្រាប់ខ្ញុំខ្ញុំគាត់ថាចង់ឲ្យជឿជាក់លើខ្លួនឯងដោយសារអត់សម័យឥឡូវគឺយើងមានឱកាសច្រើនហើយវាគាត់ទំនុំទលីដែរមានទាំងអ្នកដែលគាត់ឯកទេសខាងជួយ apply visa ដើម្បីគាត់ជួយឲ្យយើងវាគឺកាន់តែងាយស្រួលជាងមុនអញ្ចឹងឲ្យគាត់មានភាពក្លាហានដើរទៅរកគ្រីសម័យរបស់ខ្លួនឯងអូខេអញ្ចឹងមកគិតថាសំណួរដែលមកមានសម្រាប់សូលីងហ្នឹងមានធំប៉ុណ្ណឹងអញ្ចឹងអរគុណសូលីងសម្រាប់ការចូលរួម interview session ជាមួយបងជាមួយក្រុមការងារទៅគ្នាអញ្ចឹងអាចថាកិច្ចសម្ភារខ្ញុំជាមួយនឹងសូលីងអាចថាឈានមកដល់ទីបញ្ចប់ហើយអញ្ចឹងសម្រាប់ក្នុងករណីដែលសិស្សនិស្សិតដែលគាត់មានចំណារំទៅសិក្សានៅក្រៅប្រទេសប៉ុន្តែក៏តួនាទីហ៊ានសម្រេចចិត្តដោយសារតែអាចថាអត់ទាន់នឹងព័ត៌មានច្បាស់លាស់តើតង្កឹងនឹងកម្មវិធីសិក្សាថ្លៃសិក្សាឬកម្មវិធី program ផ្សេងផ្សេងគឺអ្នកទាំងអស់គ្នាអាចសាកសួរមកកាន់ក្រុមការងារវិទ្យុអប់រំយើងមែនដើម្បីពួកយើងផ្ដល់ជាការប្រឹក្សាយោបល់ជាមួយនឹងព័ត៌មានបន្ថែមទៅកាន់អ្នកទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះចង់ជួបគ្នានៅឱកាសក្រោយៗទៀតសូមអរគុណសូមជម្រាបលា